ានមនុស្សមើលដូចសោមានគេមានហេតុបងទៅបងទៅខ្លាញ់ខ្ញុំដើមស្រែបាត់បងនៅក្នុងព្រោះឲ្យស្មួតបើសិនអនគ្រប់ស្រួយអនមកគេអាយរវៃប្រាប់ជូនឬគេជួលសោចឹងហោបែដងអនមាន